ជាបន្តទីនេះបាទគឺនិយាយពីបទមើលវិញម្ដងបាទអញ្ចឹងស្អស់បាទលោកតារាបាទបាទអស់មនុស្សធម៌ហើយឥឡូវយើងឃើញមើលទៅសកម្មភាពបាទដែលប៉ះពាល់សង្គមវិញបាទស្ត្រីជាមេឆ្នោតកន្ទុយលេខបាទឈ្មោះសំស្រីនាងហៅបាទសេងហួតលុយ9បាទត្រូវបានសមត្ថកិច្ចនគរបាលស្រុកមុខកំពូលធ្វើការខុសខ្លួនបញ្ជូនទៅតុលាការសមត្ថកិច្ចនគរបាលស្រុកមុខកំពូលបានធ្វើការខុសខ្លួនស្ត្រីបាទម្នាក់ពីបតបាទបើកឲ្យលបាយមកឆ្នោតកន្ទុយលេខយ៉ាងសកម្មប្រចាំផ្សារបាទព្រៃអញ្ចាញហើយស្ត្រីរូបនេះត្រូវបានគេស្គាល់ឈ្មោះថាសំបាទសំស្រីបាហៅសេងហួតបាលុយ9អាយុ30ឆ្នាំមានទីលំនៅនៅក្នុងភូមិក្រោមឃុំព្រៃអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលហេតុការនេះបានបាហេតុការដែលចាប់ខុសខ្លួនបានប្រព្រឹត្តឡើងកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2014វេលាម៉ោង 10:45 នាទីព្រឹកក្នុងការបង្ក្រាបនេះបានរឹបអូសវត្ថុតាងរួមមានក្រដាសកត់កន្ទុយលេខចំនួន41សន្លឹកតូចតារាងកອດកន្ទុយលេខបាទចំនួន10សន្លឹកកាបូបខ្មៅចំនួន1តារាងកອດបាទលេខរួចចំនួន6សន្លឹកធំតារាងកອດបាទកន្ទុយលេខបាទរួចបាទ1ចំនួន14សន្លឹកតូចតារាងដេកឆ្នោតបាទចាញ់រួចមានចំនួន20សន្លឹកបាទសៀវភៅខ្មៅ1ក្បាលប៊ិចពណ៌ខ្មៅចំនួន1ដើមហ្វឺត10ដើមបាទកាក់លូប1ដើមបាទដីសចំនួន3ដើមម៉ាស៊ីនកាត់លេខចំនួន1ប្រាក់ដុល្លារចំនួន163ដុល្លារនិងប្រាក់រៀលចំនួន133,700រៀលឈានដល់ការចាប់ខ្លួនស្ត្រីខាងលើនេះបាទដោយមានគេបាទឃើញស្ត្រីបាទជាអ្នកលក់ខ្ទឹមសម្នាក់បានហៅបាទជនសង្ស័យមកម្នាក់បាទមកកត់កន្ទុយលេខខណៈបាទស្ត្រីជនសង្ស័យបានចេញពីផ្ទះរបស់ខ្លួនមកទិញអីវ៉ាន់នៅផ្សារព្រៃអញ្ចាញបាទតាមអ្នកចិត្តខាងបាទផ្ទះរបស់ស្ត្រីបាទមេកន្ទុយលេខបានឲ្យដឹងថាស្ត្រីរូបនេះបានបើកលក់ឆ្នោតកន្ទុយលេខជាយូរឆ្នាំមកហើយពុំដែលឃើញមានអញ្ញាធមបាទឃុំព្រៃអញ្ចាញនិងនគរបាលបាទរដ្ឋបាលឃុំព្រៃអញ្ចាញមកបង្ក្រាបម្ដងណាស់ឡើយពោលគឺមើលមិនឃើញចំពោះសកម្មភាពរបស់ឈ្មោះបាទសំស្រីនាងបាទហៅសេងហួតលុយ9ម្ដងណាស់ឡើយឬមួយបានទទួលសំណែនដល់ក្រាស់ក្រែលពីសំណាក់ស្ត្រីបាទដែលជាមេកន្ទុយលេខហើយការបង្ក្រាបលបាយឆ្នោតកន្ទុយលេខខាងលើនេះបើតាមសេចក្តីរាយការណ៍ពីខេត្តបកណ្ដាលបានឲ្យដឹងថាជនសង្ស័យត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញហើយកាលពីថ្ងៃទី13ខែធ្នូវេលាម៉ោង3ល្ងាចតើតើនឹងការដោះលែងស្ត្រីជាជនសង្ស័យបើឈ្មោះសំសំនៀងជាមេកន្ទុយលេខរូបនេះត្រូវបានលោកសពិសិដ្ឋប្រធានការិយាល័យកណ្ដាលយុតិធននៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានស្រាយបំភ្លឺតាមទូរស័ព្ទកាលពីថ្ងៃទី14ខែធ្នូថាសមត្ថកិច្ចរបស់គាត់បាទឲ្យរឿងអាសំតោបាទរឿងដោះលែងបាទយ៉ាងណានោះបាទសមត្ថកិច្ចជាសមត្ថកិច្ចរបស់តុលាការបើជាពលរដ្ឋនោះនៅក្នុងឃុំព្រៃអញ្ចាញមិនសប្បាយចិត្តតើតែសោះដោយឮថាបាទជនសង្ស័យឈ្មោះសំនៀងត្រូវបានដោះលែងឲ្យមានសេរីភាពនៅវិញបាទអូចាប់បាន2ថ្ងៃបាទលោកចន្ទាបាទចាប់ថ្ងៃទី12បាទហើយដោះលែងវិញថ្ងៃទី13បាទថ្ងៃអញ្ចឹងដោះលែងគឺនៅថ្ងៃទី13មក3ល្ងាចអញ្ចឹងបាទថ្ងៃដែរបាទមួយថ្ងៃអញ្ចឹងមួយថ្ងៃហ្នឹងសមត្ថកិច្ចគាត់ថាមានវិធីសាស្ត្រនៃការណែនាំឬក៏ដោះស្រាយអីយ៉ាងណាលឿនណាបាទអញ្ចឹងលឿនពេកអញ្ចឹងគាត់ថាបងប្អូនជាប្រវត្តិក៏មានការងឿងឆ្ងល់អញ្ចឹងណាបាទហើយសម្រាប់អាជីវកម្មឆ្នោតគាត់នេះគឺយូរខែយូរឆ្នាំដែរហើយបើនិយាយទៅដោះស្លែលោកធីរាបាទតម្រាំទៅដោះស្លែមួយមួយងាយទេបាទ
អញ្ចឹងឲ្យយើងឃើញថានេះគឺជាផលប៉ះពាល់ដ៏ធំសម្រាប់រឿងឆ្នោតនេះព្រោះឥឡូវនេះយើងឃើញហើយមិនថាបណ្ដាខេត្តណាក៏ដូចបណ្ដាខេត្តណាទេព្រោះលបែងឆ្នោតឥឡូវនេះជាលបែងដែលមានប្រជាប្រិយភាពខ្ពស់ណាស់បាទដូចជានៅខាងកំពង់ស្ពឺតែមិនតែប្រក្រាបបានមិនទាន់បានប្រមាណផងឥឡូវហ្នឹងមកដល់បាទខេត្តកណ្ដាលបាទហើយយើងនឹងសង្ឃឹមថាអាជ្ញាធរនៅតាមបណ្ដាខេត្តផ្សេងផ្សេងទៀតនឹងធ្វើការបង្ក្រាបដែរព្រោះថាបើតាមដឹងលោកច្រាបាទសឹងតែគ្រប់ខេត្តដែរបាទបាទគ្រប់ខេត្តក្នុងស្រុកក្នុងភូមិមានអស់ហើយបាទឥឡូវដូចឡើងប៉ុស្តិ៍ទៀតលោកច្រាបាទបាទពីមុនមានតែប៉ុស្តិ៍ A B C អីទេណាឥឡូវឡើង D ដល់ H ហ៎បាទបាទឥឡូវឡើងដល់2ប៉ុស្តិ៍អីទៀតនោះបាទបាទអញ្ចឹងច្រើនណាព្រោះដោយសារតែឃើញការទំនោរនឹងការនិយមលេងទៅបាទអញ្ចឹងមេគាត់ចេះតែដាក់បាទអញ្ចឹងឲ្យថាមានជំរើសច្រើនណាខុសប៉ុស្តិ៍ A នៅប៉ុស្តិ៍ B នៅប៉ុស្តិ៍ B ខុសប៉ុស្តិ៍ B នៅប៉ុស្តិ៍ C បាទអញ្ចឹង C អស់ភាសាសិនបាទបាទអញ្ចឹងនៅបន្តទៀតអញ្ចឹងឥឡូវនេះត្រូវបានខាត់ខ្លួនខ្លះខ្លះហើយតែគាត់អ្វីដែលយើងងឿងឆ្ងល់គាត់ថាខាត់បានតែមួយផ្លេតបាទដោះហើយដោះលេងវិញបាទអញ្ចឹងបានបងប្អូនបងប្អូនមកឃើញក្នុងរូបភាពបាទមើលទៅគាត់ដូចជាអត់មានការភ័យខ្លាចអីណាបាទអង្គុយបាទឈរដៃបកឡាញញឹមបាទមើលសមត្ថកិច្ចគាត់ធ្វើរបាយការណ៍បាទគាត់ដឹងថាមិនយូរហើយបាទដឹងខំមួយថ្ងៃពីរថ្ងៃចេញវិញហ៎បាទអញ្ចឹងតាមការបញ្ជាក់របស់ប្រជាពលរដ្ឋថាស្ត្រីបាទខាងលើនេះបាទគាត់រស់ស៊ីឆ្នោតនឹងយូរមកហើយហើយក៏មិនដែលឃើញមានសមត្ថកិច្ចណាចុះទៅបង្ក្រាបដែរហើយនៅពេលដែលបង្ក្រាបហើយបាទពួកគាត់ខំថាអោអើទៅណាបាទតែមកក្រាបន្តចាប់ខោះខ្លួនមិនទាន់បានប្រមាណថ្ងៃផងត្រូវបានដោះឡើងវិញបាទអញ្ចឹងធ្វើឲ្យពួកគាត់បាទមានមតិរិះគន់ក៏ដូចជាមានការងឿងឆ្ងល់ថាតើបាទលបែងនេះបាទជាលបែងនៅក្នុងច្បាប់ហើយហើយការប្រព្រឹត្តហ្នឹងក៏វាយូរឆ្នាំហើយដែរបាទហើយចុះហេតុអីបានជាបង្ក្រាបបាទចាប់យកទៅហើយមិនទាន់បានប្រមាណផងក៏ដោះឡើងចេញមកវិញបាទហើយគណៈពេលនោះដែរបាទក៏អ្នកសារព័ត៌មានរបស់យើងក៏បានធ្វើការទំនាក់ទំនងបាទទៅលោកបាទទៅខាងនគរបាលខាងខេត្តកណ្ដាលណាបានលោកវសពិសិដ្ឋបាទប្រធានការិយាល័យកណ្ដាលបាទយុទ្ធធននៃស្នងការដ្ឋានបាទនគរបាលខេត្តកណ្ដាលដើម្បីបំភ្លឺបាទហើយគាត់បានអាស្រ័យបំភ្លឺថាបាទការដោះលែងមកស្ត្រីសង្ស័យកលើគឺជាសមត្ថកិច្ចរបស់តុលាការបាទអញ្ចឹងគាត់អត់បានថាបកស្រាយពីពាក់ព័ន្ធទៅនឹងបញ្ហាអីបានដោះលែងទេគឺជាសមត្ថកិច្ចរបស់តុលាការអញ្ចឹងតុលាការដោះលែងបាទអត់ចោទពាក់ព័ន្ធជាមួយគាត់ទេបាទអញ្ចឹងនេះជាការស្រាយបំភ្លឺបាទហើយបើយើងគិតទៅបាន24ម៉ោងខាត់ខ្លួនបាទលោកចន្ទាណាបាទបាទអត់ដល់24ម៉ោងផងអត់ដល់ទេអញ្ចឹងដល់បាន24ម៉ោងបាទដល់កន្លះបាទបាទដល់45បាទរហូតម៉ោងសំតោបាទថ្ងៃទី12បាទខែធ្នូបាទម៉ោង10និង45នាទីចាប់ខ្លួនម៉ោង3បាទថ្ងៃទី13បាទដល់ឡៃវិញបាទអញ្ចឹងយើងថាបានមួយថ្ងៃដែរបាទមួយថ្ងៃ5ម៉ោងហ្នឹងបាទបាទអញ្ចឹងនេះគឺជារឿងមួយដែលថាការបង្ក្រាបនោះយើងមានការកោតសរសើរហើយតែអ្វីដែលយើងងឿងឆ្ងល់វិញនោះបាទគឺបង្ក្រាបបានតែរយៈពេលខ្លីដោះលែងទៅវិញបាទបាទអញ្ចឹងរឿងនេះយើងសង្ឃឹមថាបាទអាជ្ញាធរនៅខាងខេត្តកណ្ដាលមេតាជួយស្រាយភ្លឺម្ដងទៀតមើលតើតើបាទរឿងហ្នឹងមូលហេតុអ្វីបាទបានជាដោះលែងងាយងាយហើយអត់បញ្ជាក់ឲ្យច្បាស់នោះបាទអញ្ចឹងធ្វើឲ្យបងប្អូនប្រជាពលរដ្ឋក៏មានការងឿងឆ្ងល់អញ្ចឹងយើងសង្ឃឹមជឿជាក់ថា
បាទអាញាធរនៅក្នុងខេត្តកណ្ដាលមេត្តាជួយធ្វើយ៉ាងណាស្រាយភ្លឺឲ្យបានច្បាស់លាស់បន្តិចបាទដើម្បីឲ្យថាខាងស្ថានីយ៍ទូទាស់ MJ ហ្នឹងជម្រាបជូនទៅដល់ឪពុកម្ដាយបងប្អូននៅខេត្តកណ្ដាលហ្នឹងថាអូបាទមកពីមូលហេតុនេះបាទបាទបាទអញ្ចឹងអរគុណបាទបងប្អូនបងប្អូនជនហើយសម្រាប់ព័ត៌មាននេះបាទខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះបាទហើយជាបន្តបាទសូមលោកចារ្យណាបាទបន្តនៅព័ត៌មានយើងជាបន្តទៀតបាទបាទ